សួស្តីអ្នកនាងមកមិនសងក៏រក PC game តើអ្នកនាងមាន laptop មកដាក់ចង់លក់មែនទេយកមកខ្ញុំទិញប្រដាអូខ្ញុំក៏មានលក់ laptop ថ្មីផងដែរបើអ្នកនាងចង់ទិញ laptop ពីក្រុមហ៊ុន Amazon Asus ទៅនេះរយៈពេល2ឆ្នាំហើយប្រអប់ខ្លួនឯងអ្នកនាងអាចមកទិញបាននៅក៏រក PC game ហើយបើអ្នកនាងចង់បងមលួមិនថា laptop ថ្មីមិនថា desktop អ្នកនាងអាចតតងទៅក្រុមហ៊ុន Casero ផ្ទាល់តែម្ដងដើម្បីតតងការបងមលួអូខេអ្នកនាងថ្ងៃនេះខ្ញុំចង់ខ្ញុំហាយប្រអប់នៅ monitor ដល់ monitor ថ្មីពីក្រុមហ៊ុន Asus ដែលមានទនីរយៈពេល3ឆ្នាំជាប្រភេទ monitor ធូរថ្លៃមាន IPS monitor នេះគឺជាប្រភេទតកូលរបស់ VZ 24អេនជា249នេះ brother monitor នេះគឺជាប្រភេទ monitor ថ្មី warranty 3ឆ្នាំពី Asus ផ្ទាល់តែម្ដងចំពោះតម្លៃខ្ញុំបានប៉ុសនៅលើចំណងជើងរបស់ខ្ញុំអូខេបងប្អូននេះឥឡូវយើងហាញតែម្ដងម៉ូទ័រនេះខ្ញុំលួអស់ច្រើនហើយបងប្អូនគាត់ថាខ្ញុំមិនអាចថតឃើញដោយសារតែខ្ញុំឃើញវាគាត់មកនៅពេញញោមច្រើនបាទបងប្អូនវារ៉ានធី3ឆ្នាំពីក្រុមហ៊ុនតតាមដងវ៉ាវអីគីបอร์ดនេះវ៉ាវនៅក្នុងនេះមានខ្សែVGA អូយ៉ូទៀតបាទអូយ៉ូ 3.5 ហើយនឹងខ្សែ power ជើងរបស់វាសំភៅណែនាំហើយនឹងដុំសាររបស់វាអូ monitor នេះជាប្រភេទ monitor សន្សំសំចៃស៊ីភ្លើងតិចអូខេវ៉ាវនេះប្រហែល monitor នេះគឺជាប្រភេទ monitor កែមស្ដើងស្អាតស្អាតមែនតើ brother ចំចេញហើយ brother wow កែមស្ដើងយកតែមែនតើហ្មង brother អើយស្ដើងខ្លាំងមែនតើកែមស្ដើងខ្លាំងនេះយើងបោកចោលបានអានេះថ្មីអានេះក៏យើងអាចបោកបោះចោលបានដែរហ្នឹងហើយហើយកែមស្ដើងមែនតើ brother មិនថាខាងលើមិនថាចំហៀងគឺស្ដើងយកតែមែនតើតាមម្ដង color កប់សេរី brother ថ្មី 100% warranty រយៈពេល3ឆ្នាំពីក្រុមហ៊ុន Asus ផ្ទាល់តែម្ដងអ្នកនរគ្នាអាចមកទិញបាននៅ Goro PC Game មិនថាទិញយកតែ monitor មិនថារៀបម៉ាស៊ីនហើយយកឈុតជាមួយ monitor មួយនេះអ្នកនរគ្នាចង់ដឹងព័ត៌មានច្បាស់ថាបូកប្រមាណឯម៉ានយកឈុតមួយណាអ្នកនរគ្នាអាចតាក់ទងមកលេខទូរស័ព្ទដែលខ្ញុំដាក់នៅខាងលើចំពោះតម្លៃរបស់វាត្រឹមតែ $100ដុល្លារជាងតែប៉ុណ្ណោះខ្ញុំបានដាក់តម្លៃនៅខាងលើដូចគ្នាហ្នឹងហើយអូខេអ្នកនរគ្នា monitor នេះគឺយើងមើលតែរៀងទូចហ្នឹងមែនទេបើសារតែកែមវាទូចពេកកែមវាស្ដើងអញ្ចឹង 24A យើងមើលទៅឃើញតូចមែនតើបើសិនជាកែមវាក្រាស់យើងមើលទៅឃើញធំតែមីគឺអែមែនតើបាទទាំងជើងមូវស្អាតនិយាយទៅអានេះសេរី VZ វាស្លោជាង VP ជើងវាមូលឆៃស្អាតមានប្រហោងកណ្ដាលនេះទេ VP តម្លៃវាធូរថ្លៃជាងចំពោះ VZ គឺថ្លៃជាងហ្នឹងហើយហើយខ្ញុំគិតរីកមែនអានេះគួរតែប្រើ VZ គឺល្អជាងហើយពេញនិយមជាងណោះឥឡូវយើងមើលរូបរាងចិត្តតែម្ដងតោះOkay everybody នេះគឺជា monitor 24 inch ប្រភេទ Asus VZ 249X ឬក៏ VZ 249X ជាប្រភេទ monitor ស្ដើងកែមស្ដើងស៊េរីថ្មីពីក្រុមហ៊ុន Asus ផ្ទាល់តែម្ដងដែលមានតធានាពេល3ឆ្នាំពី Asus ផ្ទាល់ហើយវាមាន color ជាប្រភេទ color IPS សន្សំសំចៃភ្លើងការពារភ្នែកនឹងហើយអ្នកនរនេះកំពូលសំចៃអ្នកនរហើយស្ដើងមហាសែនស្ដើងម៉ូទ័រនេះគឺមានរុន HDMI brother នេះវាមានរុន HDMI ហើយនឹងវាមាន VGA ចំពោះ power supply របស់វាគឺប្រភេទ power C ផ្ទាល់នេះស្ដើងមែនតើ brother រូបរាងរបស់វាគឺស្ដើងខ្លាំងស្ដើងល្អហើយស្អាតទៀត color វិញកប់សេរីមិនថាយើងមើលពីលើគឺ color នៅតែដដែលជាប្រភេទ monitor មាន IPS brother ហើយ value angle ទៀតចំពោះ monitor ខ្លះមានតែ value angle ទេប៉ុន្តែអត់មាន IPS ទេហ្នឹងហើយអានេះវាមានទាំងពីរវាមានទាំង value angle ផងវាមានទាំង IPS ផង IPS មក complete តែម្ដងបាទអញ្ចឹង color វាកប់សេរីតែម្ដងហើយស្ដាងទៀតអ្នកនរគ្នាអាចរកទិញបាននៅកន្លែង Goro PC Game តានេះអាពេល3ឆ្នាំពីក្រុមហ៊ុន Asus ផ្ទាល់តែម្ដងបាទ monitor VZ 249X នៅ Goro PC Game